ផ្ដើមខ្ញុំបាទសូមអនុញ្ញាតគោរពនិងជំរាបសួរដល់វត្តមានអង្គពស់លោកគ្រូធំអំសែងបារាហើយក៏សូមជំរាបសួរទៅដល់លោកគ្រូដែលជាគណៈកម្មការនៅក្នុងកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះហើយក៏ជំរាបសួរទៅដល់មិត្តភ័ក្ដិទាំងអស់គ្នាដែលបានចូលរួមនៅក្នុងកម្មវិធីធ្វើបទបង្ហាញការពីអាជីវកម្មរបស់និស្សិតឆ្នាំទី4របស់យើងនៅក្នុងពេលនេះខ្ញុំបាទឈ្មោះសាក់ប្រុសលៀបបាទដែលបច្ចុប្បន្នខ្ញុំបាទជានិស្សិត IBM ជំនាន់ទី2ឆ្នាំទី4នៃវិទ្យាស្ថាន CEO មុននឹងចូលដល់ការធ្វើបទបង្ហាញពាក់ព័ន្ធជាមួយនឹងផែនការអាជីវកម្មបាទខ្ញុំក៏មិនភ្លេចទេក្នុងការសម្ដែងនៃការដឹងគុណដល់កំពុងពោះទៅដល់លោកគ្រូធំមកផ្សេងបារាដែលលោកបានបង្កើតនៅវិទ្យាស្ថាន CEOតែផ្ដល់ឱកាសឲ្យខ្ញុំបាននៅឈរកន្លែងនេះធ្វើបទបង្ហាញពាក់ព័ន្ធជាមួយនឹងអាជីវកម្មដែលយើងគ្រោងនឹងបើកនាពេលអនាគតហើយក៏ដឹងគុណដល់ក្រៃលែងចំពោះសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូដែលព្យាយាមបានបង្ហាត់បង្ហាញផ្លូវដល់ក្រុមនិស្សិតគ្រប់ចំនួនទាំងអស់នៅក្នុងវិទ្យាស្ថាន CEO ហើយក៏មិនភ្លេចបាទថ្លែងអំណរគុណមែនទែនចំពោះក្រុមការងាររបស់វិទ្យាស្ថានដែលគាត់តែងតែជួយសម្របសម្រួលរាល់បញ្ហារបស់និស្សិតដែលគាត់ជួយសម្រួលជាបន្តបន្ទាប់អញ្ចឹងតាក់ទងជាមួយនឹងផែនការអាជីវកម្មខ្ញុំបានជ្រើសរើសពាក់ព័ន្ធជាមួយនឹងការបង្កើតនៅកសិដ្ឋានចិញ្ចឹមត្រីមួយកន្លែងដែលយើងគ្រោងនឹងបើកនៅឆ្នាំ2025ដែលយើងនឹងគ្រោងដាក់ឈ្មោះថាតស័កកសិដ្ឋានចិញ្ចឹមត្រីទស្សនវិស័យរបស់យើងគឺយើងចង់ជួយវិស័យកសិកម្មនៅកម្ពុជាឲ្យឈានមុខគេនៅក្នុងតំបន់ហើយដើម្បីជំរុញឲ្យចក្ខុវិស័យរបស់យើងទទួលបានយើងមិនអាចថាធ្វើតែឯងបានទេប៉ុន្តែយើងក៏មានសកម្មភាពដើម្បីជំរុញដែរគឺយើងព្យាយាមគ្រប់គ្រងសាច់ត្រីដែលមានគុណភាពល្អនិងសុវត្ថិភាពជូនប្រជាពលរដ្ឋហើយនៅពេលដែលយើងគ្រប់គ្រងគ្រប់ចំនួននៅក្នុងស្រុកយើងនឹងព្យាយាមឈានមួយជំហានទៀតគឺទៅដល់ការនាំចេញតាក់ទងជាមួយនឹងចំណុចនេះខ្ញុំក៏អាចថាឃើញខ្លួនឯងរីកចម្រើនច្រើនមានថាយើងឃើញចំណុចផ្លាស់ប្ដូរតាំងពីវគ្គដែរអាចថាវគ្គដំបូងដែលគេហៅថាវគ្គបំលាស់រាយជីវិតតាក់ទងជាមួយនឹងការនិយាយស្ដីអាយ៉ាបតខ្ញុំពីមុនអញ្ចឹងតាក់ទងជាមួយនឹងការរីកចម្រើនខ្ញុំដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺយើងមានអ្វីដែលខ្ញុំជោគជ័យបំផុតគឺខ្ញុំបានទទួលបានទំនុកចិត្តខ្ពស់ពីក្រុមគ្រួសារបច្ចុប្បន្នហើយសួរថាយើងបានប៉ុណ្ណឹងហើយយើងប្រឈប់ត្រឹមហ្នឹងឬក៏យ៉ាងម៉េចយើងមានផែនការបន្តទៀតយើងបន្តការស្អាតគប់មនុស្សល្អល្អយើងបន្តការរៀនសូត្រមិនបញ្ចប់ថាអូខេឥឡូវថាការពីបញ្ចប់បញ្ញាបត្រហើយយើងឈប់រៀនឬក៏ម៉េចយើងនៅតែបន្តរៀនពីសង្គមជុំវិញឬអាចថ្ងៃក្រោយខ្ញុំមានគោលបំណងខ្ញុំចង់បន្តយកអនុបណ្ឌិតបន្តទៀតទៅតាមអ្វីដែលលទ្ធភាពដែលយើងអាចធ្វើទៅបាន